នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណាតានយ៉ាហ៊ូនៅយុបថ្ងៃ30បាននិយាយនៅក្នុងសន្និសីទកាសៃត១នៅទីក្រុងតែលអាវិលថាយងនឹងទទួលជ័យជំនះក្នុងសង្គ្រាមកំចាត់ក្រុមហាម៉ាស់ក៏ដោយជាជួយសង្គ្រោះចំណាត់ខ្មាំងរបស់យើងលោកណាតានយ៉ាហ៊ូបន្តថាក្រុមហាម៉ាស់បានបាត់បង់ការគ្រប់គ្រងនៅភូមិខាងជើងតំបន់កាសាពួកកိတ်គ្មានកន្លែងសេរីភាពដើម្បីលាក់ខ្លួនទៀតទេការប្រយុទ្ធនេះនឹងបន្តរហូតដល់ពួកភេរវករចុងក្រោយឬក្រុម មុះមាស់ទាំងអស់ត្រូវបានសំឡាប់យើងនឹងមិនបញ្ឈប់ទេរហូតដល់បេសកកម្មត្រូវបានបញ្ចប់បន្ទ ائم លនេះលោកនេតានយ៉ាហូបានច្រានចោលលទ្ធភាពដែរអញ្ញាធិបប៉ាឡេសទីនកាន់កັບតំបន់កាសាបន្ទាប់ពីសង្គ្រាមបញ្ចប់ដោយលោកបានអះអាងថានឹងមិនមានអញ្ញាធិបស៊ីវិលនៅទីនោះកាសាដែរអបរំកូនចៅរបស់ពួកគេឲ្យស្អប់អ៊ីស្រាអែលសំឡាប់អ៊ីស្រាអែលឬលុបបំ පත් អ៊ីស្រាអែលឡើយ គបបញ្ជាក់ថាអ៊ីស្រាអែលបានបើកការទម្លាក់គ្រាប់បែកត្រង់ត្រីធំមិនធ្លាប់មានពីមុនមកនៅតំបន់ហ្គាហ្សាដែលមានប្រជាជនរស់នៅច្រើនក៏កដើម្បីសងសឹកចំពោះការវេរលុករបស់ក្រុមហាម៉ាស់នៅលើទឹកដីខ្លួនកាលពីថ្ងៃទី7ខែតុលាបើតាមមន្ត្រីអ៊ីស្រាអែលបរដ្ឋរបស់ខ្លួនប្រហែល1200នាក់ដែលភៀសច្រើនជាជនស៊ីវិលត្រូវបានសម្លាប់ក្រៅតាមថ្ងៃរបស់ពួកហាម៉ាស់ចំណែកមន្ត្រីសុខាភិបាលប៉ាឡេស្ទីនក៏បានអះអាងដែរថាមនុស្សច្រើនជាជាង10000 ១ពាន់អ្នកបានឆ្លັບក្នុងរយៈពេលជាង4សប្តាហ៍ដោយសារការវាប្រហារតាមអាកាសនិងកំភ្លើងធំរបស់អ៊ីស្រាអែលលើតំបន់កាហ្សាហើយថាប្រហែល40%នៃពួកគេគឺជាកុមារ